តោះខាពេលវេលាថយក្រោយបន្តិចអឺនេះគឺអនុស្សាវរីយ៍ថ្ងៃកម្មវិធីអំឡុងពេលភ្ជុំគឺទៅផ្ទះបងប្អូននៅខាងក្រែកបាទនៅខាងក្រែកខេត្តត្បូងឃ្មុំហើយក៏បានរៀបចំកម្មវិធីជួបជុំបងប្អូននៅផ្ទះហើយយើងមានបន្លែសាច់សាច់អាំងសាច់អីចឹងណាហើយអ្នកណាគេក៏មិនល្បីដែរសាច់អាំងនៅខាងត្បូងឃ្មុំតែយើងទិញសាច់ខ្លួនឯងថែមទៀតចឹងណាហើយសាច់អាំងហ្នឹងគេជ្រលក់ទឹកកាពិជ្រលក់អីចឹងទៅតែខ្ញុំមិនចេះទេហើយឪអាលីងលេងមិនចេះទេនេះគាត់កំពុងតែធ្វើទឹកកាពិថែមហ្នឹងបាទតែខ្ញុំអត់ចេះទេប៉ាវលីងលីងអត់ចេះទេអញ្ចឹងម៉ាក់លីងលីងគេចេះគេអីហើយនេះគឺយើងអាំងបដាបដាហើយអាំងបដាបដាហើយបងប្អូនឃើញទេសាច់មានគ្រឿងក្នុងមានកសោមមានសាច់ជាប់ខ្លាញ់មានអីមានអីច្រើនណាហ្នឹងហើយហើយនិយាយចំគឺពេលវេលាជួបជុំបងប្អូនហ្នឹងហើយឪលីងលីងអត់ចេះទេប៉ាលីងលីងអត់ចេះបានអំបិលម្រេចរបស់ម៉ាមីស៊ីហ្វូតយកទៅតាមដែរពុនខ្ញុំយកមកតាមដែរម៉ាក់លីងលីងយកមកទុកឲ្យប៉ាលីងលីងដោយសារប៉ាលីងលីងអត់ចេះទឹកកាពិទឹកអីទេហើយឥឡូវនេះគឺប៉ាលីងលីងអ្នកលាយខ្លួនឯងហ្នឹងបាទនេះថាយើងលាយទឹកជ្រលក់លាយអំបិលម្រេចខ្លួនឯងទៅព្រោះអីយើងវាខុសគេអត់ចេះប៉ាលីងលីងអត់ចេះទេខុសគេអញ្ចឹងណាអញ្ចឹងអឺនេះយើងកាច់មកកញ្ចប់មកហើយយើងដាក់ទៅមកកញ្ចប់ហ្នឹងល្មមអឺមកម្នាក់ឯងល្មមអញ្ចឹងទៅតាមពិត2នាក់ក៏បានដែរបើអ្នកណាញ៉ាំច្រើនគាត់តែម្នាក់ឯងចឹងវីដេអូថ្ងៃនេះគឺចង់បង្ហាញពីភាពជួបជុំពីអីចឹងទេហើយទីទៀតហ្នឹងគឺអស់ហើយហើយនេះគឺយើងកូរមកដាក់ម្ទេសតិចទៅហើយនេះសាច់ហើយបន្តមកទៀតគឺយើងញ៉ាំទៅហើយដល់ចប់ហើយវីដេអូថ្ងៃនេះតែប៉ុណ្្នឹងទេអរគុណបងប្អូនកុំភ្លេចជួបគ្នានៅក្នុងវីដេអូក្រោយ OK ជម្រាបលា bye bye សូមជូនពរសំណាងល្អទាំងអស់គ្នា bye bye.